ចាសួស្តីបងប្អូនជួបគ្នាម្ដងទៀតហើយទាក់ទងនឹងលំហាត់ ADN ថ្ងៃនេះដែរអ្នកគ្រូមកធ្វើការកែលំហាត់ដែលអ្នកគ្រូបានផ្ញើឲ្យអូនពីថ្ងៃមុននៅក្នុង Telegram អញ្ចឹងកុំឲ្យខាត់ពេលយូរអ្នកគ្រូនឹងចូលទៅក្នុងលំហាត់តែម្ដងអញ្ចឹងលំហាត់ពីថ្ងៃមុនគឺយើងនិយាយអំពី molecule ADN2 មាន nucleotide ស្មើគ្នាគឺ34000ហើយ ADN ទី1មាន nucleotide ប្រភេទ A ស្មើនឹង 20% នៃ nucleotide សរុបគេដឹងថាផលបូត nucleotide ប្រភេទ cytosine របស់ ADN ទាំងពីរស្មើនឹង 22100 ចូលគណនា nucleotide នីមួយៗរបស់ ADN នីមួយៗអញ្ចឹងកន្លែងនេះគណនា nucleotide នីមួយៗរបស់ ADN នីមួយៗមានន័យថាគណនាប្រភេទ adenine cytosine របស់ ADN ទី1និង adenine cytosine របស់ ADN ទី2តោះយើងទស្សនបំរាប់ទាំងអស់គ្នាគេប្រាប់យើងថា ADN2 វាមាន nucleotide ស្មើគ្នាអញ្ចឹង nucleotide របស់ ADN មួយគឺយើងតាំងដោយអក្សរ M ដោយសារនៅក្នុងលំហាត់នេះវាមាន ADN2 អញ្ចឹង nucleotide របស់ ADN ទី1គឺខ្ញុំតាំងដោយ M1 nucleotide របស់ ADN ទី2ខ្ញុំតាំងដោយ M2 អញ្ចឹងគេប្រាប់ថាវាស្មើគ្នាយើងបានដាក់បានថា M1 ស្មើ M2 ស្មើ 34000គេប្រាប់ទៀតថា adenine របស់ ADN ទី1ហ្នឹងវាស្មើនឹង 20%ចឹងអ្នកគ្រូតាំង A របស់ ADN ទី1ស្មើ 20%យើងអត់តាំង A1 ទេពីព្រោះបើយើងតាំង A1 ខ្លាចដល់ពេលយើងទាក់ទងនឹងច្បាប់ម្ខាងខ្លាចយើងច្រឡំណាអូនហើយគេប្រាប់ទៀតថា C នេះផលបូត cytosine របស់ ADN ទាំងពីរអញ្ចឹង cytosine យើងតាំងដោយអក្សរ C អញ្ចឹងមានន័យថា C របស់ ADN ទី1បូកឲ្យ C របស់ ADN ទី2នឹងស្មើ22100នៅក្នុងលំហាត់នេះក៏ឲ្យរឿងរ៉ូ A រ៉ូ C របស់ ADN ទី1រ៉ូ A រ៉ូ C របស់ ADN ទី2អញ្ចឹងអ្នកគ្រូរ៉ូ AC របស់ ADN ទី1សិនអញ្ចឹងអ្នកគ្រូដាក់ថាចំពោះ ADN ទី1 M1 យើងស្គាល់ភាគរយ A យើងស្គាល់អញ្ចឹងយើងអាចរ៉ូ A តាមសមាមាត្របន្ទាប់មកយើងអាចរ៉ូ C តាមគោលការណ៍ពេញបាសប៉ុន្តែវិធីមួយទៀតគឺយើងអាចរ៉ូភាគរយ C ហើយបន្ទាប់មកយើងរ៉ូ AC តាមសមាមាត្រតែម្ដងអញ្ចឹងជំរើសពីនេះអូនអាចរ៉ូវិធីណាក៏បានដែរសម្រាប់អ្នកគ្រូរ៉ូតកតងទៅនឹងអ្នកគ្រូរ៉ូភាគរយ C សិនណាអ្នកគ្រូរ៉ូភាគរយ C តាមគោលការណ៍ពេញបាសដែលយើងមានដឹងហើយថារូបមន្តរបស់ភាគរយ C តាមគោលការណ៍ពេញបាសគឺ A បូក T បូក C បូក C ស្មើ100 2A បូក 2C ស្មើ100អញ្ចឹងយើងអាចតិចបានថា A បូក C នឹងស្មើ50អញ្ចឹងកន្លែងនេះវាដូចតាមលំហាត់ ADN មួយដែរប៉ុន្តែគ្រាន់ថាវាខុសគ្នាត្រង់ថាយើងតាំងថាអានេះជា AC របស់ ADN មួយទេវាអត់មានខុសគ្នាអីទេគឺ A បូក C ស្មើ50ដដែលអូខេនៅក្នុងលំហាត់នេះយើងស្គាល់នេះ A ស្មើ 20% អញ្ចឹងអ្នកគ្រូទាញរ៉ូ C អញ្ចឹងអ្នកគ្រូបោះ A នេះឆ្លងសញ្ញាស្មើមើលកន្លែងនេះគឺសញ្ញាបូកកាលណាតបោះឆ្លងសញ្ញាស្មើវាទៅជាដកអញ្ចឹងយើងបាន C ស្មើ 50% ដក A ជួតម្លៃ A ចូលមក A មិញស្មើ 20% អញ្ចឹងយើងបាន50ដក20សល់ C ស្មើ30ពេលនេះអូនឃើញភាគរយ A ភាគរយ C ហើយ M1 ក៏យើងស្គាល់អញ្ចឹងយើងអាចរក AC តាមសមាមាត្រមកដែលមានប្រព័ន្ធ A ស្មើភាគរយ A គុណ M ចែក M100អញ្ចឹងយើងជួតម្លៃចូលភាគរយ A ស្មើ20គុណនឹង M1 គឺ34000ចែកឲ្យ100មកតម្លៃរបស់វាគឺ A គុណទៅឃើញ6800អូខេឥឡូវនេះយើងឃើញតម្លៃ A ហើយយើងរក C តាមសមាមាត្រដែរមកពីព្រោះដោយសារមិញយើងស្គាល់ភាគរយ C តែភាគរយ C ខាងលើស្មើនឹង30%ចឹងរូបមន្តដូចគ្នាមកយើងជួតម្លៃចូល C ស្មើ30គុណនឹង34000ចែកឲ្យ100យើងបាន12000យើងឆ្លើយដូចនេះមកសិនមកឥឡូវនេះយើងរក AC របស់ ADN ទី1ឃើញហើយអញ្ចឹងយើងរកបន្តគឺ AC របស់ ADN ទី2នៅក្នុងប្រធានគឺគេប្រាប់យើងថាផលបូក cytosine របស់ ADN ទាំងពីរស្មើ22100អញ្ចឹងមានន័យថា C របស់ ADN ទី1បូក C របស់ ADN ទី2ស្មើ22100នៅក្នុងលំហាត់ខាងលើមិញដែលយើងរកយើងឃើញ C ហើយ C យើងគឺ12000អញ្ចឹងយើងអាចទាញរកតម្លៃ C2 ឃើញហើយ C1 ស្គាល់ហើយយើងទាញរក C2 ដោយបោះ C1 ឆ្លងសញ្ញាស្មើបូកបោះឆ្លងសញ្ញាស្មើទៅជាដកជួតម្លៃចូលមកអញ្ចឹងយើងបាន C2 ស្មើនឹង22100ដល់ឲ្យ C1 C1 របស់យើងគឺស្មើ12000អញ្ចឹងយើងបាន22100ដល់ឲ្យ12000ពេលនោះគឺអូនឃើញតម្លៃ C របស់ ADN2 គឺស្មើ11900អញ្ចឹងយើងនៅមួយទៀតគឺ A របស់ ADN2 អញ្ចឹងយើងរកតាមណាដោយសារតែយើងស្គាល់ M2 យើងអាចរក A របស់ ADN2 តាមគោលការណ៍បំពេញបាទដែលមានរូបមន្ត M2 ស្មើ 2A របស់ ADN2 បូក 2C របស់ ADN2 នៅក្នុងនេះ M2 ស្គាល់ពីព្រោះ M2 ប្រធានរបស់វាគេប្រាប់ថាវាស្មើ M1 បើ M1 ស្មើ 34000 M2 ក៏ស្មើ 34000ដែរហើយ C របស់ ADN2 មិញយើងរកឃើញ11900
យើងទាញរក A មកអញ្ចឹងយើងបោះ C ឆ្លងសញ្ញាស្មើមកយើងឃើញថា A របស់ RN2 ស្មើ M2 ចែកឲ្យ2ដល់ឲ្យ C របស់ RN2 ចុះតម្លៃចូលអញ្ចឹងយើងបាន A របស់ RN2 ស្មើ 34000 ចែកឲ្យ200ដល់ឲ្យ 11900 អញ្ចឹងយើងឃើញតម្លៃ A វាស្មើនឹង 5100 ហើយយើងឃើញដូចនេះមកយើងឆ្លើយដូចនេះមក A ស្មើ T ស្មើ 51000 C ស្មើ C ស្មើឲ្យ11900 ចឹងមុននឹងបញ្ចប់អ្នកគ្រូសូមផ្ញើលំហាត់មួយដែលមានទម្រង់ដូចនឹងលំហាត់អំបញ្ញមិញដែរប៉ុន្តែលំហាត់នេះគឺគេអត់ប្រាប់នៅឃ្លេទៀតវាស្មើគ្នាទេគេប្រាប់ប្រវែងវាស្មើគ្នាចឹងបើប្រវែងវាស្មើគ្នាយើងទាញរកនៅឃ្លេទៀតវាក៏ស្មើគ្នាដែរចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាបងប្អូននឹងធ្វើលំហាត់ដែលអ្នកគ្រូដាក់ឲ្យបន្ទាប់នេះផងដែរហើយបើមានចម្ងល់អីយើងអាចឆាតសួរអ្នកគ្រូតាម Telegram ឬក៏តាម Facebook ក៏បានដែរចាអញ្ចឹងសង្ឃឹមថាបងប្អូននឹងបានធ្វើគ្រប់គ្នាចាសូមអរគុណសូមជម្រាបលា